នេះជារូបថតកូនផ្លោះដែលបានបំបីចេញពីគ្នាដោយលោកបានឃើញស្រាប់ហើយការងារពួកខ្ញុំបានជោគជ័យល្អណាស់គេពិតជាមិនដឹងរឿងនេះមែនអត់ទេលោកពួកគេជឿថាពួកខ្ញុំបំពេញតួនាទីក្នុងនាមជាអង្គការមនុស្សធម៌ជួយដល់ពួកគេតែប៉ុណ្្នឹងទេល្អណាស់ខ្ញុំសូមសួរលោកមួយសំណួរបានទេហេតុអីបានជាលោកឲ្យខ្ញុំຕົករឿងជាការសង្កត់ពួកយើងបានព្រមព្រៀងគ្នាអរគុណច្រើនលោកសុធាខ្ញុំសូមនិយាយថាលោកពិតជាមនុស្សល្អមែនតែជួយគេហើយមិននិយាយឲ្យគេដឹងនេះមិនជាការងាយទេណាអរគុណខ្ញុំរីករាយខ្លាំងណាស់ដែលបានធ្វើការជាមួយលោកបងធ្វើនេះដើម្បីលុបលាងនៅអំពើបាបដែលបងធ្វើចំពោះឯងបងពួកខ្ញុំត្រូវគេបំបីចេញពីគ្នាឯងបងពួកយើងអាចលេខដូចក្មេងនតីឯងហើយខ្ញុំក៏អាចមុខគ្នាបានដែរហេតុអីកូនស្ងួតស្ងាត់មិនកូនកូនចង់ឲ្យពុកនៅទីនេះជាមួយពួកយើងណាកូនសំឡាញ់ម៉ែដឹងថាគាត់ក៏កំពុងសំឡាញ់មួយពួកយើងដែរពួកកូនណាត្រូវចាំថាពួកកូនគាត់នឹងនៅតាមថែរក្សាពួកកូនជារៀងរហូតកូនឯងឮទេចា៎គ្នាប្រាប់ឯងទៅចោះសំឡាញ់កូនធ្លួទាំងពីរហ្នឹងមើលទៅគួរអាណិតខ្លាំងថ្មីតែពួកគេនៅជុំគ្នាមែនតែមើលទៅពួកគេដូចជាបែកគ្នាបាត់ហើយហ្នឹងលីសាទៅផ្ទះកូនលេងនៅទីនេះយូរពេកអីតោះទៅផ្ទះចាប់បានអីហាស្នាមអីលើខ្នងហ្អាយហ្នឹងខ្នងរបស់យើងមានស្នាមដឹងអត់តាមមកសុំមើលតិចមើលឲ្យមើលស្លឹកខ្នងហ្អាយមានស្នាមធំហ៎កុំមើលអត់ឲ្យមើលបាត់បាត់មើលទៅអុយគួរខាតដល់ហើយស្នាមធំមែនតើឧស្សាហ៍រកសាម៉ែរបស់បានសន្លប់ក្នុងទេហ៎ម៉ែអញកុំធ្វើអញ្ចឹងនេះវាពិបាកខ្លួនអញទៅវិញឯងអញថាញ៉ាំឲ្យបានច្រើនមុនពេលអញទៅធ្វើការម៉ែម៉ែមានកើតអីអត់អត់អីទេម៉ែគាត់ទៅវល់មុខទីងទួយឯកូនម៉ែតាម៉ែកើតអីអត់ម៉ែអត់អីទេម៉ែគាត់ទៅអស់កម្លាំងឯកូននេះហ៎មកពីម៉ែពួកខ្លួនឯងហ្នឹងផងធ្វើការពេកសុំម៉ែកុំឈឺណាសុំម៉ែកុំស្លាប់ចោលកូនយ៉ាងពីម៉ែឈឺហើយម៉ែក៏អត់ស្លាប់ចោលពួកកូនដែរពួកកូនទាំងមួយទឹកណាចាខ្លាចមែនតើគ្នាមិនដឹងថាណាគាត់គ្រួសាររបស់គ្នាទៅជាយ៉ាងណាគ្នាមានអារម្មណ៍ថាចង់ចាញ់ចាញ់នឹងឆាជីវិតទៅតែចង់ចាញ់អត់បានទេព្រោះឯងមានកូនត្រូវរ៉ាប់រងមកពីមានពួកគេទាំងពីរនាក់នឹងឯងតែគ្នាសួររស់នៅគ្រប់កលៈទេសៈបែបនេះ
បើសិនជាអត់មានពួកគេទេគ្នាស៊ូស្លាប់ជាមួយបងរៃល្អជាងនេះឯងបងនិយាយអីណាហើយកំពុងតែអភ័យគ្នាណាគ្នាអត់ដឹងថាធ្វើអ្វីទៀតណាមានដូចជាតាមនឹងសម្រាប់គ្នាពេកហើយលុយមកកាក់មកសែនក៏មានបងថ្លៃឈ្នួលផ្ទះបើគ្នាគ្មានលុយបងថ្លៃឈ្នួលផ្ទះគ្រួសារគ្នាទាំងមូលនឹងទៅដល់ចោលគ្នាហើយចុះហេតុអីហេតុអីហើយមិនធ្វើឲ្យបងប្រុសរបស់រាចឹងអត់ទេគ្នាមកទៅជួបមនុស្សលោកលន់ឲ្យគេច្រិញមកគ្នាប៉ុន្តែឃើញប្តីបងឯងបានបន្សល់មរតកដែលគាត់បានមកពីខាងឪពុករបស់គាត់ទៅឯងដែរតើគាត់ឪពុកគេឆក់ទៅដើមយកទៅមែនទេអញ្ចឹងហើយមានសិទ្ធិទាមទារមកវិញគ្នាមិនទៅវល់ពួកគេអត់ទេនេះមិនវល់ទេឯងត្រូវទៅប្រយុទ្ធដើម្បីរីកប្តីរបស់ឯងនិងកូនស្រីរបស់ឯងកូនស្រីរបស់ឯងធំឡើងរាល់ថ្ងៃតម្រូវការរបស់ពួកគេក៏កាន់តែរីកធំឡើងដែរពាក្យថាមរតកតើឲ្យទៅណាគេហើយគឺអ្នកនឹងឯងគ្មានណាគេម្នាក់មានសិទ្ធិមកឆក់ដណ្ដើមយកទៅទាំងអញ្ចឹងឯងហើយត្រូវប្រយុទ្ធទាមទារយកសិទ្ធិនឹងមកវិញព្រោះអនាគតរបស់កូនឯងនៅវែងឆ្ងាយទៀតណាបងសុធាគាត់តែមិននៅឯងឯងហេតុអីក៏ឯងឲ្យស្រីម្នាក់ចូលក្នុងផ្ទះអញ្ចឹងគឺគាត់និយាយថាគាត់ជាប្រពន្ធប្អូនប្រុសរបស់លោកប្រងលោកស្រីចង់ជាភ្លោមែនមុននឹងសម្រាប់ចាត់អីហេតុអីក៏មិនសួរយើងសិនឆាប់ចេញណាឯងឆាប់ចេញណាមិញក៏ចង់ដែរចាញ់ណាឯងក៏ដូចគ្នាដែរឆាប់ចាញ់ណាខ្ញុំមកនេះហ่ะមិនមែនចង់មកនិយាយជាមួយបងទេគឺខ្ញុំចង់មកនិយាយជាមួយបងសុធាមានរឿងអីត្រូវឯងនិយាយជាមួយប្តីយើងទៀតមុខឯងនេះបើមិនសុំលុយទេវាគ្មានរឿងឲ្យត្រូវនិយាយទេអរទេខ្ញុំមកនេះមិនមកចង់សុំលុយពួកបងទេគឺខ្ញុំចង់មកយកចំណែកដែលជាគេមរតករបស់បងរាជឥឡូវហ្នឹងណាគេមរតកទាំងអស់ហ្នឹងគឺជារបស់កូនកូនខ្ញុំហើយនេះនៅតែមិនយល់ទៀតមែនទេប៉ាមិនបានបន្សល់ទុកលុយកាក់អីសម្រាប់ប្តីចោលមកសៀតរបស់ឯងឯងឲ្យដឹងផងទៅតែបងសុធាគាត់ក៏បានឃើញម្ដាំគេមកដល់របស់ប៉ាទុកឲ្យបងរៀបដែរតែម្ដាំទាំងនេះលោកប៉ាបានកែដាច់ខ្លួនឯងនោះហ่ะគាត់រសារពួកបងឯងបោកប្រាស់គាត់ដើម្បីឲ្យគាត់ផ្ទេឲ្យពួកបងឯងតែម្នាក់គាត់ព្រោះតែពួកបងឯងគឺជាមនុស្សអត់គេខ្មាស់និងលោភលន់យើងហ្នឹងមិនមែនជាមនុស្សលោភលន់ទេណានេះឯងក៏ចង់មកបកលឿននៅក្នុងផ្ទះយើងអីអ្នកមិនគ្មានកែខ្មាស់គឺជាឯងឆាប់ចេញផ្ទះយើងមកឆាប់ចេញមក
អញ្ចឹងបានសមមកគាត់ច្បាស់ជាស្លាប់ហើយបើអញ្ចឹងល្អហើយអាយតាហើយអ្នកកប់ខ្មោចមកយកខ្មោចវាទៅកប់នៅកន្លែងកប់ខ្មោចចឹងមានអីដឹងអាម៉មអាម៉មអាម៉មម៉មអាម៉មយ៉ាងម៉េចនឹងគឺគាត់ធ្លាក់ពីលើមកគឺលោកស្រីជាអ្នកច្រានគាត់និយាយអីផ្លើផ្លើអញ្ចឹងឯងមានផោះតាំងឯងមកថាយើងអ្នកច្រានណាឆាប់ចេញណាអាម៉មម៉មនៅខាងក្រៅមិនក្តៅដល់ហើយអាយទៅមកពីណាណាខ្ញុំគិតថាអាយច្បាស់ជាមកជួយញោមហើយខ្ញុំទៅជាមួយណយហ្នឹងណាគឺទៅលក់នំបាត់មែនហ៎ទៅលក់នំណាគឺជាសម្រុំຕົកម៉ែក៏ម៉ែគាត់នៅហត់នឹងអស់កម្លាំងខ្លាំងពេកហ្នឹងណាអញ្ចឹងខ្ញុំក៏ជួយលក់នំអាយដែរមានអីចាំយើងទៅទាំងអស់គ្នាចុះនំអាយចំណេញបានម៉ាណាដឹងឯងតើតលក់អស់សិនទៅដឹងនំអាយញ៉ាំមើលតើគួរឆ្ងាញ់ណាខ្ញុំក៏កិនចឹងដែរអាយចង់ភ្លួឯងតើខ្ញុំអត់ភ្លួបានទេបានតើអន្តាពេលដែលឯងភ្លួទៅណាប្រាក់របស់យើងមិនថយចុះជាមិនខានទេអញ្ចឹងបាទទេបានញ៉ាំហើយដើម្បីឲ្យស្គាល់រសជាតិខ្ញុំសុខណាស់អាយញ៉ាំនិយាយមិញស្មានខ្ញុំចង់ក៏ប៉ុន្តែអាយក៏ចង់ដែរខ្ញុំអត់បានច្រាននាងចុះទេណាអ្នកមករឿងខ្ញុំតែខ្លួនឯងទេខ្ញុំការពារខ្លួនទេខ្ញុំមិនដឹងទេគឺនាងគឺនាងបងនិយាយអញ្ចឹងមានន័យថាម៉េចថាខ្ញុំអ្នកច្រៀងនាងចោះហើយហើយបងចង់ធ្វើឲ្យខ្ញុំអ្នកម្ដងបើជួយឡានដល់ខ្ញុំនៅតើមានមហូបឡាវយីអត់មានម៉ែណាបាយក៏ត្រូវដាំទៀតម៉ានេះម៉ាក់អត់ដឹងទៅណាឯណាគាត់ទៅណាខ្ញុំអត់ដឹងទេខ្ញុំឃ្លានដល់ហើយនេះខ្ញុំក៏ឃ្លានដែរអាម៉មក្មេងក្មេងស្ដេចមីមីងយកអីមកនៅថ្ងៃហ្នឹងតែមីងឆាសាច់ជ្រូកហើយមីងយកផ្ញើពួកឯងហ្នឹងហើយនឹងញ៉ាំអីហើយនៅនៅមិនតាន់ហ្នឹងហើយអាត្មាហ្នឹងម៉ែឯងអត់តាន់ធ្វើបាយឲ្យញ៉ាំទេខ្ញុំអត់ដឹងទេហូចចុះមានបាយខ្លះឯហ្នឹងមានហ្នឹងចង់បានឲ្យញ៉ាំឲ្យមហូបឬអញ្ចឹងចាំមីងទៅដាំបាយឲ្យណាអរគុណមីងមានណាគេទៅផ្ទះឯងព្រះសាឧសាបើលោកមកហៅម៉ែខ្ញុំមកខ្ញុំដឹងថាគាត់ទៅណាឯងថាខ្ញុំមកក៏ដឹងថាគាត់នៅណាទៀតអ៊ំដឹងថាគាត់នៅណាអ៊ំមកនេះនិយាយពីរឿងហ្នឹងគឺម្ដាយក្មួយនៅមន្ទីរពេទ្យថាម៉េចហ្នឹងនេះមានរឿងអីកើតឡើងហ្នឹងលោកប្រាប់លោកថានាងមិនស្លាប់ទេនាងគ្រាន់តែពិការប៉ុណ្ណោះអ
thì bây con nhảy thăm mạch nó. Con nhảy thăm mạch. Nhưng anh cả đang cho mô mạch nhóm. Mày thì con chết đi chiên chân. Mặt hai khám môi mình sạp tê. Con mình sạp tê. Chuy cái phòng tơ. Cũng bên giấy tha. Giấy tha. Mày khám nhận mạch. Mặt hai khám môi bị ca. ខ្ញុំបានឲ្យហៀងហ៎រឿងអីថាមិនបានគេពីការក៏ដោយសារតែអូនឯងតែខ្ញុំមកបានប្រាប់បងអីគេមកហៅរឿងនៅក្នុងផ្ទះយើងខ្ញុំនេះគ្រាន់តែការពារខ្លួនយើងសំតែចាប់នេះដាក់គុកឲ្យបានត្រូវបងបានសាងបាបកម្មលើគ្រួសារនេះច្រើនណាស់បងបានតម្ដាំគេមកដករៀបបងសម្លាប់រៀបទៀតតែនេះមកពីគេខ្លួនឯង kẻ mà cho lùi ván nó không tè dương thử ấy. À mông bị ca có đời xa tè ổn anh. Ổn anh mình chết ở đất đó con kia khá thế ấy. Trời khiếm thơ mạnh. Ông bật thăm kê à? Hả? Ông bật thăm kê mẹ nó. Xa rồi thịt ổn anh. Mà anh có khó. Bọn mình đang thả. Hãy ấy ban cho bọn riêng ca cho mùi ổn anh. Ổn anh chưa một lúc miên đánh đâu. Nì bọn. Nì. Thưa đi nha. Này bóng chân mà quay khiếm thôi. Kiều Dương. Mai phụ cô mà bó teo ở đây. Hai cá của bà đã không thâu tiệt. Mẹ nói dịp cả tổng ôn đi á. Bà chỉ cần là ô với hai xa tiết á. Mẹ nè xa rế. Xa đi mày. Xa con. Dịp cả tổng quá nha con. Cha mày. Nghe bán thử một hộp của dây. Bà khi nông khi nhắm á á. Bên tay dương qua tay tổng ôn khí ấy. Dương ngọng ôn khí á nó. Tại sao còn anh thì dơ chán á. Xùm lanh. Khi thử một hộp lên chị bị xe xùm hẹp ai nhá. Là đây là bông mặt thơ quá chứ. Chị mà hồi đàm mái chơi cho tiếp phong. Mà hạ chơi lên mai chong xe mẹ. Mai chẳng ngắm chui. ជួយខ្ញុំហងប្រពន្ធខ្ញុំកំពុងឆ្លងទន្លេបងយើងមិនអាចជួយបានទេបងមកជួយខ្ញុំផងណាប្រពន្ធខ្ញុំនឹងត្រូវវាកាត់ទៀតបងជួយម្ដាយឯងដែរមានអាណិតអសូរដល់ពួកយើងហ៎ពេលដែរម្ដាយឯងបោកប្រាស់ប៉ាយើងប៉ាបានចាត់ចោលពួកយើងក៏ដោយសារតែឯងជីវិតពួកយើងសឹងតែបំផ្លាញទាំងស្រុងក៏ដោយសារតែម្ដាយឯងដែរបងខ្ញុំមកចង់រំលឹករឿងពីមុនទេខ្ញុំសុំបងបងបងជួយខ្ញុំផងយើងមិនអាចជួយឯងដែរយើងមិនជួយឯងទេដាច់ខាត់ចេញណាចង់យើងអស់ចេញទៅទៅយើងប្រាប់ទៅទៅនេះជាប្រាប់ឲ្យទៅនេះបងឯងគ្មានដេដងទេវិញអញចង់បកករឿងនេះខ្ញុំចង់ឲ្យបងឯងជួយខ្ញុំបាត់បាននឹងបងឯងជួយខ្ញុំមិនបានខ្ញុំប្រាប់បងឯងថាឈប់ភ្លាមឈប់ភ្លាមឯងចាញ់តែខ្លួនឯងឬមួយក៏ចោលឲ្យយើងនេះហេសសំដល់សំអស់ក្បាលឯងឆាប់ចេញទៅចេញទៅចេញទៅកុំឲ្យយើងឃើញមុខទៀតទៅ
รียกเรียกเรียกเรียกយ៉ាងម៉េចនឹងគឺគាត់ធ្លាក់ពីលើមកគឺលោកស្រីជាអ្នកច្រៀងគាត់យកផ្លើផ្លើអញ្ចឹងឯងមានផតតាំងឯងមកថាយកអ្នកច្រៀងនោះឆាប់ចាញ់ណាអាម៉មម៉មតាមភាពបន្តស្នេហ៍ខ្លាញ់កាយនៅថ្ងៃស្អែកវេលាម៉ោងដដែលហើយឯងត្រូវហៅយកថាលោកស្រីលោកសុធាគាត់នៅផ្ទះហ៎គាត់ស្លាប់បាត់ហើយស្លាប់បាត់ហើយកុំសង្ឃឹមថាបានមួយកាក់មួយសែនស្អីពីយើងឲ្យសោះណាលោកសុធាស្លាប់ហ៎ចុះឲ្យគេទៅពឹងពាក់ណាគេគិតទៅចឹងច្បងប្អូនព្រឹងនឹងគ្នាដូច្នេះយើងមានអារម្មណ៍ដូចគ្នាមិនមែនទេអញ្ចឹងយើងសាមើលមើលអើយឈឺខ្ញុំមិនចូលចិត្តមនុស្សខ្ជិលអត់ប្រយោជន៍ទេអីយ៉ាមែនខំយើងមែន